ទៅ OK ពេលហ្នឹងយើងចាប់ហើយធ្វើដំណើរទៅវត្តវត្តនៅកែងហ្នឹងនៅចិត្តហ្នឹង យើងមិនមកមើលអត់ចេះ មើលបញ្ចប់ម្ដងទៀតព្រោះថ្ងៃហ្នឹងដូចថ្ងៃបុណ្យ7មករាថ្ងៃជោគជ័យចប់សង្គ្រាមរបស់គេអឺគេត្រៀមចំធ្វើ concert ជប់ហ្នឹងយើងមកចំថ្ងៃល្អហ្មងឥឡូវដើរទៅវត្តហើយ ពេលមកតិចចេះអីទេកុំឲ្យដើរ គេចូលទៅដល់ ថ្ងៃ ហើយមនុស្សដែលមានសំណាងមិនបានមកដល់វត្តលីយ៉ុងហ្នឹងអាហ្នឹងសំណាងល្អអឺយើងបន់ឲ្យបានហ្នឹងអញ្ចឹងយើងជួយបន់ឲ្យម៉ាក់ជាសុខភាពល្អឆាប់បានដើរលេងមួយគ្នាជុំគ្នាព្រោះអឺវត្តហ្នឹងវាស័ក្តិសិទ្ធិគេមកហ្នឹងគេបងមកវត្តហ្នឹងគ្រប់គ្នាតែការអសិទ្ធមកជាងមុនអត់មិញថាបានមកពុបញ្ញាពេក តែ ឲ្យថត ដល់យើងបានមកយើងមក អូ ជំនួ នៅកាមេរ៉ា ឲ្យលៀបអំណំទាំងអស់គ្នាឲ្យគ្រូសាសំណាក់ជួបតែសំណាងល្អជោគជ័យលើនឹងទៀតតែសរសើរអកថិតហើយនឹង engineer គេពេលមកឃើញផ្ទាល់ភ្នែកបានដឹងថាស្អាតមែនតើហ្មងស្អាតស្អាតស្អាតយកមែនតើហ្មងព្រោះការរៀបចំរបស់គេនឹងថ្លើមថ្មទាំងអស់នឹងថ្លើមថ្មទាំងអស់នេះកន្លែងដុតទៀននេះមាននិយាយថាយើងចូលមកយើងដាក់កាក់ទៅយើងដូចថា donate ឲ្យគេតិចតួចទៅហើយ យើងយកទៀនមកយើងដុតទៅណាវាបានសំណាងល្អឲ្យបានជោគជ័យលាបំណន់យើងអង្គុយបន់ស្រន់ទៅ មានអីសល់ពេលថតរូបទៅជាអនុស្សាវរីយ៍តែវត្តនឹងស្អាតសុំតសាហើយមានគ្រប់ជនជាតិសាសន៍ចូលមកទាំងអស់ទីទៀតចុះទៅជាន់ក្រោមមកមានគ្រប់ភាសាគេសរសេរលើវហ្នឹងណាលើជាងដាក់គ្រប់ភាសាខ្លោងទ្វាររូបព្រះយេស៊ូវរូបអី យើងនិយាយរួមមនុស្សមកនេះកន្លែងហ្នឹងកន្លែងគ្រប់ភាសាគ្រប់ជនជាតិគ្រប់សាសន៍ទាំងអស់បានចូលមកវត្តហ្នឹងទាំងអស់ចាំយើងថតកាត់កាត់ទេអានេះការពិតវីដេអូវែងវែងជាងហ្នឹងទិញតែ YouTube ឲ្យផុសតែ គឺនៅប្រាប់បងដែរ 3នាទីម្ដងព្រោះយើងមិនទាន់បានធ្វើ professional ដូចគេពេលឥឡូវយើងបាន13នាទីនេះបានទិញកាក់សំណាងល្អ យកទៅទុកអូន យកទៅផ្ទះវិញនេះគេព្រៀនការព្រះចាប់កំណត់មកមិនអីមិន It's all about ព្រះនិយាយត្រង់ហ្មងតែស្រឡាញ់កន្លែងការរៀបចំរបស់គេស្អាតស្អាតយកតែមែនតើហ្មង It's all about បនស្រន់អញ្ចឹងវីដេអូនឹងចប់ប៉ុណ្្នឹងហើយព្រោះអឺហ្នឹងហើយលីយ៉ុងនេះ downtown លីយ៉ុងនៅវត្តលីយ៉ុងនៅផ្ទះមីងហើយគ្រប់សពអស់ហើយវីដេអូបន្ទាប់ទៀតគឺទៅ Greece ចាំមើលទៅមើលបន្ទាប់ទៀតនៅ Greece ទៅហើយអឺធ្វើបានប៉ុណ្ណាយកប៉ុណ្ណឹងព្រោះរវល់ហ៎រវល់ហើយនៅខំប្រឹងធ្វើវីដេអូអីដឹងតែគ្រួសារចាំអង្គុយមើលអញ្ចឹង OK, see you guys next time.